បត់យូហ្គាដាំស្មៅនឹងវាល្អជាងដាំត្រូវព្រោះអានឹងចំណេញជាងធ្វើត្រូវព្រោះមួយឆ្នាំប្រមូលផលស្មៅនឹងបាន3ដងទៅ4ដងបើត្រូវបានតែម្ដងឯងវាខុសគ្នាត្រង់ថាស្មៅវាសំណុកថែទាំជាងស្រូវវាសំណុកធ្វើហើយធ្វើបានដូចជាមួយឆ្នាំអញ្ចឹងច្រើនសាអញ្ចឹងហ៎ពី3ដងអញ្ចឹងបើស្រូវវិញយើងធ្វើបានតែម្ដងអញ្ចឹងនេះជាការលើកឡើងរបស់អ្នកភូមិស្វាយអាត់ឃុំព្រែកត្មាក់ស្រុកខ្សាច់កណ្ដាលខេត្តកណ្ដាលអ្នកភូមិនេះនិយមយកដីទៅដាំស្មៅជាងយកដីទៅធ្វើដំណាំស្រូវដោយពួកគេលើកឡើងថារបបដាំស្មៅផ្ដល់ចំណូលប្រមាណ3ទៅ4ដងក្នុងមួយឆ្នាំខណៈដំណាំស្រូវវិញក្នុងរយៈពេល1ឆ្នាំដូចគ្នាផ្ដល់ផលតែម្ដងប៉ុណ្ណោះបើធ្វើដំណើរពីរាជធានីភ្នំពេញទៅដល់ឃុំព្រែកត្មាក់ស្រុកខ្សាច់កណ្ដាលជាកន្លែងដែលអ្នកភូមិស្វាយអាត់ប្រកបរបរដាំស្មៅគឺមានចម្ងាយប្រមាណ30គីឡូម៉ែត្រស្ថិតនៅលើផ្ទៃដីដែលអ្នកភូមិពង្រីឲ្យមានភាពរៀបស្មើស្មៅមានពណ៌ខៀវខ្ចីស្រស់បំព្រងនិងដុះជាប់ដីយ៉ាងក្រាស់ខ្មឹកទៅតាមទីតាំងនីមួយៗបើក្រឡេកទៅមើលទីតាំងមួយកន្លែងនេះប្រជាពលរដ្ឋកំពុងញាប់ដៃញាប់ជើងយ៉ាងខ្លាំងដោយអ្នកខ្លះកំពុងកាន់ជំនីជីកដីដោតស្មៅជម្រៅប្រមាណ1ទឹកចូលទៅក្នុងដីដើម្បីដាំដុះឡើងវិញបន្ទាប់ពីប្រមូលផលរួចរាល់ចំណែកអ្នកខ្លះកំពុងស្រោចទឹកលើដីនោះឲ្យមានសំណើមងាយស្រួលឲ្យស្មៅដុះចាប់ទៅក្នុងដីអ្នកស្រីបៀនស្រីលាក់ដែលជាម្ចាស់ដីដាំស្មៅត្រង់កន្លែងនេះក៏កំពុងជាប់រវល់នឹងកិច្ចការក្នុងផ្ទះផងដែរព្រោះជាពេលវេលាដែលត្រូវចិត្តដល់បាយថ្ងៃត្រង់ឆ្លៀតដៃពីកិច្ចការក្នុងផ្ទះអ្នកស្រីបៀនស្រីលក្ខបានរៀបរាប់ប្រាប់ថារបរដាំស្មៅនេះគ្រួសាររបស់អ្នកស្រីបានធ្វើតាំងពីយូរមកហើយមូលហេតុដែលធ្វើឲ្យអ្នកស្រីបន្តធ្វើរបរដាំស្មៅនេះមិនឈប់ដោយសាររបរនេះអាចផ្ដល់ចំណូលដល់គ្រួសារអ្នកស្រីប្រមាណ1000ដុល្លារក្នុងរយៈពេល2ខែម្ដងខ្ញុំនិយាយទៅខ្ញុំដាំនឹងដីខ្លួនឯងបានតែ2000ការ៉េទេចាហើយក្នុង2ខែអីទៅបើខ្ញុំដាំទឹកធំទៅឈប់បានលុយគិតជាចំនួនលុយទាំងដើមទាំងចុងវាបានចូល1000ដុល្លារដែរក្នុង2ខែហ្នឹងអញ្ចឹងគិតថ្លៃដើមទៅសល់បាន1លានអីចឹង250អីចឹងតប៉ុណ្ណឹងទេចាឬមួយបើដាំបានច្រើនទៅសល់បាន500ដុល្លារអីចឹងណាបានប៉ុណ្ណឹងបើគេដាំច្រើនទៅបានតាមហ្នឹងទៀតទៅគេដាំ5000ទៅបានច្រើនទៅបាន1000ដុល្លារអីចឹងទៅ7-800អីចឹងទៅវាអត់ទៀងតាមដីគ្នាច្រើនមានតិចចឹងណាចាដោយមិនភ្លេចរៀបរាប់ពីផលលំបាកអ្នកស្រីបៀនស្រីលក្ខបញ្ជាក់ថាការដាំស្មៅទាមទារឲ្យមានការថែទាំដដលដូចជាការធ្វើស្មៅផ្សេងៗដែលមិនចាំបាច់ការជួសស្មៅដែលមិនដុះនិងការជួលកម្មករជាដើមតែទោះជាយ៉ាងណាស្ត្រីម្ចាស់ដីរូបនេះអះអាងថាការដាំស្មៅក្រំបើឆ្ងាយជាងធ្វើដំណាំស្រូវមានការវ៉ាដាំស្មៅតើថែដល់ដកស្មៅព្រៃអីចាញ់បើយើងអត់បានដកទេក៏អត់បានស្មៅឈូសដែរជួវាដកស្មៅដកអីត្រាំបានផលយូរអូនលុយចំណេញតិចតួចទេអាហ្នឹងចាវាអត់បានចំណេញច្រើនវាគ្រាន់បើជាងធ្វើស្រូវខ្លាំងពើដាំមកជួកម្មករចឹងចំណាយលុយអីចឹងទៅដល់ពើហើយទៅអឺពើយើងធ្វើស្មៅក៏ចំណាយទាំងអស់ហ្នឹងនិយាយទៅចំណាយលហោត្រង់បានផលមកវិញហ្នឹងណាក៏អស់លុយច្រើនដែរបានចំណេញតិចតួចគ្រាន់បើអញ្ចឹងណាធ្វើម៉េចបើយើងប្រកបមុខរបរអាហ្នឹងហើយត្រកហ្នឹងណាបានស្មៅហ្នឹងចែកជួយវិជ្ជាជនគួរដឹងដែរថាស្មៅដែលអ្នកភូមិស្វាយអាត់ដាំមាន2ប្រភេទគឺស្មៅស្លឹកធំនិងស្មៅស្លឹកតូចបើតាមការបញ្ជាក់ពីអ្នកស្រីបៀនស្រីលក្ខ
ស្មៅស្លឹកធំជាពូជមកពីប្រទេសម៉ាឡេស៊ីចំណែកស្មៅស្លឹកតូចមានប្រភពពីប្រទេសជប៉ុនការដាំដុះវិញមានរយៈពេលខុសគ្នាដែរដោយស្មៅស្លឹកធំចំណាយពេលពី1ខែកន្លះទៅ2ខែហើយស្មៅស្លឹកតូចវិញចំណាយពេលច្រើនជាងគឺពី2ខែដល់3ខែទោះជាអ្នកភូមិនេះដាំស្មៅសង្គ្រោះផ្ទះតែអ្នកស្រីបៀនស្រីលាក់អះអាងថាមិនមានស្មៅគ្រប់គ្រាន់ដើម្បីបំពេញតម្រូវការទីផ្សារនោះទេកម្មករប្រមាណជិត10នាក់អ្នកខ្លះបែកញើសជោគខោជោគអាវដោយសារកម្ដៅថ្ងៃដែលកំពុងបញ្ចេញកម្ដៅដៃម្ខាងកាន់ចបដៃម្ខាងមូលស្មៅកម្មករលើកឡើងថាពួកគេមកឈូសស្មៅតាំងពីម៉ោង7ព្រឹកនិងឈូសបានប្រមាណជាង200ការីឈូបណ្ដាលជញ្ជូនដាក់ឡានដើម្បីដឹកឲ្យអតិថិជនដែលបញ្ជាទិញបណ្ដាលលោកយានផូលីដែលជាម្ចាស់ដំណាំស្មៅលើកឡើងថាស្មៅនេះពេញនិយមសម្រាប់សួនកំសាន្តផ្ទះវីឡាបូរីរោងចក្រនិងតាមរីសតនានាលោកយានផូលីបញ្ជាក់ថានាពេលបច្ចុប្បន្ននេះដំណាំស្មៅមានតម្លៃក្រោម1ដុល្លារក្នុង1ការ៉េខណៈកាលពីមុនអាចរកតម្លៃលើស1ដុល្លារក្នុង1ការ៉េជាការកត់សម្គាល់សម្រាប់ម្ចាស់ដំណាំស្មៅរូបនេះចំពោះការធ្លាក់ថ្លៃគឺវិបត្តិសកលនឹងការនាំចូលស្មៅពីខាងក្រៅច្រើននេះមកពីមួយខ្ញុំគិតថាវិបត្តិសកលដូចគេមិនសូវជាសាំងសងអីចឹងកន្លែងណាមួយត្រូវការសាំងសងអីចឹងឬមួយគោការនាំចូលស្រុកក្រៅច្រើនបន្ថែមលើវិបត្តិនេះការកកស្ទះសំណង់បរិយក៏ជាឧបសគ្គមួយទៀតដែរសម្រាប់ការលក់ស្មៅចេញនេះបើតាមការសង្កេតរបស់លោកយានផូលីដោយមិនភ្លេចសំណពោដល់អ្នកបញ្ជាទិញស្មៅនាំចូលលោកយានផូលីបានលើកឡើងថាវាដូចជាពីមុនមកដូចជាចូលតាមបរិយដល់ពេលសង្ហើយបរិយឥឡូវលែងសូវដូចជាលែងសូវកំងធ្វើដូចគេលែងសូវទិញមិនបរិយហ្នឹងដូចជាមានបញ្ហាខាងសេដ្ឋកិច្ចហ្នឹងធ្វើឲ្យកកស្ទះទាំងស្មៅទៀតឥឡូវខ្ញុំចង់សនុំពរដូចខ្ញុំថាអញ្ចឹងដូចថាអ្នកខាងលើជួយកុំទទួលទិញអីវ៉ាន់នៅខាងក្រៅស្រុកចូលដើម្បីឲ្យប្រជាជនខាងដាំដុះស្មៅហ្នឹងឲ្យមានការងារធ្វើហើយឲ្យបានតម្លៃថេរអញ្ចឹងឲ្យបានតម្លៃសមរម្យទៅអញ្ចឹងខ្ញុំចេះមានកម្លាំងធ្វើដូចនេះតទៀតអញ្ចឹងបងទោះជាបែបនេះក្តីបរោះម្ចាស់ដំណាំស្មៅរូបនេះថាស្មៅគឺងាយស្រួលថែទាំជាងស្រូវនិងផ្ដល់ផលច្រើនជាងដំណាំស្រូវ